ជាអរិយធម៌មួយដ៏ខ្ពង់ខ្ពស់តាំងពីសតវត្សរ៍ទី9ដល់សតវត្សរ៍ទី15តែប្រទេសខ្មែរយើងជឿជាចក្រភពខ្មែរបានកសាងប្រាសាទកសាងជាច្រើនហើយយើងនិយាយទៅមិនមែនតែប្រាសាទទេគឺផ្នែកអីផ្សេងផ្សេងទៀតក្នុងវប្បធម៌យើងនិយាយមួយក្នុងវប្បធម៌ចុះគឺផ្នែកដូចជាសិល្បៈសិល្បៈវាមានតន្ត្រីវាមានរបាំមានល្ខោនមានស្អីសពបែបយ៉ាងពិណខ្មែរយើងគឺមានយូរមកហើយតាមសិលាចារឹកក៏មាននឹងតាមប្រាសាទបុរាណរបស់ខ្មែរយើងដែលយើងមាននៅសេសសល់រហូតដល់ស្ងាត់សពថ្ងៃនេះឧទាហរណ៍ដូចជាពិណនៅប្រាសាទសំបូរព្រៃគុកហើយប្រាសាទសំបូរព្រៃគុកគឺមុនសម័យអង្គរទៅទៀតបាទពិណដែលយើងឃើញច្រើនមែនទែនពិណរបស់ខ្មែរយើងគឺនៅក្នុងសម័យអង្គរគឺជាពិសេសគឺនៅក្នុងជញ្ជាំងប្រាសាទបាយ័នជញ្ជាំងប្រាសាទបន្ទាយឆ្មារប្រាសាទបន្ទាយសំរ៉ែអីជាដើមយើងឃើញនៅក្នុងប្រាសាទអង្គរវត្តនៅប្រាសាទបាយ័នគឺមានច្រើនរួចទាំងហើយក៏យើងសន្និដ្ឋានថាពិណរបស់ខ្មែរគឺជាឧបករណ៍ដែលប្រើប្រាស់នៅក្នុងសម័យអង្គរជាប្រចាំចិត្តខ្ញុំចូលចិត្តសម្លេងពិណហើយខ្ញុំជឿថាអ្នកតន្ត្រីក៏ចូលចិត្តដែរហេតុអីក៏ពិណខ្មែរយើងដែលមាននៅសម័យអង្គរយើងបានប្រើប្រាស់មាននៅក្នុងសិលាចារឹកក៏មានមាននៅក្នុងចិញ្ចាំប្រាសាទក៏មានហេតុអីក៏ឥឡូវយើងអត់មានណាហើយក្នុងចិត្តខ្ញុំខ្ញុំចិញ្ចឹមចិត្តថានឹងធ្វើម៉េចដើម្បីឲ្យបានពិណខ្មែរយើងមកវិញដោយសារអីបាទបាទដោយសារខ្ញុំគិតមើលទៅជាមួយនេះដោយសារឧបករណ៍ពិណវាជាឧបករណ៍ខ្សែតែឲ្យសម្លេងខ្សោយតិចពីផុតសម្លេងខ្សោយមិនអាចប៉ះជាមួយនឹងឧបករណ៍វងភ្លេងគ្រឹងដំដូចជារនាតឯករនាតធំកងធំស្រឡៃវាសិតសម្លេងខ្លាំងខ្លាំងខ្ញុំយល់ថាมันអាចឮសូរសម្លេងបានសម័យនោះគឺយើងมันអាចមានប្រើមីក្រូហ្វូនឯដែរសម្លេងវាតិចជាងគេធ្វើឲ្យបាក់ក៏ប៉ុន្តែទោះបីបាត់ឧបករណ៍ពិនចេញពីវងភ្លេងពិនទៀតក៏ដោយក៏គេនៅថាឧបករណ៍វងភ្លេងពិនទៀតនៅជាពិនទៀតពិនទៀតជាប់រហូតបច្ចុប្បន្នខ្ញុំជាខ្មែរម្ដងដែរសោកស្ដាយពីការបាត់បង់របស់យើងអញ្ចឹងមានការរួមគំនិតជាមួយលោកបណ្ឌិតសុភីជួយជាបរិញ្ញាបតិការសាលានេះគាត់ជាអ្នកស្រាវជ្រាវ20ឆ្នាំហើយឧបករណ៍ទូទាំងពិភពលោកផ្នែកបុរាណហ្នឹងអញ្ចឹងដល់ហើយគាត់មកជួបខ្ញុំជាមួយបណ្ឌិតសុភីដើម្បីពិភាក្សាគ្នាអំពីការកើតរស់ឡើងវិញឧបករណ៍ពិណខ្នោដើមខ្នោនៅក្នុងព្រៃយកមកហាលរយៈពេលយ៉ាងតិចក៏2ខែបកបកមកចេញយកមកយើងឡើងទៅជ្រុងជ្រុងឲ្យបានចូលជាតិនឹងសិនគួរធម្មតាប៉ិនយើងអាចយកឈើទង្គុលយកមកជាតាមវាគេបានទេមិនអាចធ្វើបានទេព្រោះដើមខ្នោយើងធំបំផុតនេះមក30 40វាប៉ុន្តែ
បច្ចុប្បន្នវាអត់ស្ទើរមានទេមានតូចតូចតែ30ចឹងវាធ្វើតម្រូវទៅតាមឈើឈើបាទតួយើងធ្វើផ្សេងទៅតែដងតែកាត់ឈើមួយផ្សេងបើជាបន្តគ្នាស្បែកមាន3ប្រភេទស្បែកមានស្បែកគោស្បែកកាពែស្បែកពស់ប៉ុន្តែស្រុកខ្មែរយើងនេះរកកាពែអត់បានទេអាស្បែកហ្នឹងវាថ្លៃកាពែមួយ180ទៅ200បើយើងវាយកតែស្បែកមកពីសប៉ុណ្ណឹងទេនេះធ្វើអត់ការទេដូច្នេះយើងខំចាត់ធ្វើស្បែកគោស្បែកគោហ្នឹងគឺយើងយកស្បែកគោណាដែលមានទម្ងន់ត្រឹមតែ6គីឡូស្បែក7គីឡូទេដូចថាវាគោតូចស្បែកស្ដាយដល់គោធំឡើងទៅវាការវាលឹងស្បែកទឹកទឹកទឹកគឺអត់ទេវិញណាលាត់ដល់ស្បែកគោ6 7គីឡូស្ដាយតែបានស្បែកពស់ថ្លាន់នោះល្អមែនតែនមកគឺយកទៅត្រាំទឹកត្រាំទឹកដាក់ក្រូចឆ្មាររយៈពេលប្រហែលជា1ម៉ោងទៅ2ម៉ោងយើងស្ទាបមើលវាអាចថាទន់ហើយយើងយកមកវាយជាមួយប្រេងចាំងបាទវាយវាឲ្យខ្លាំងមែនតែនបត់ចុះបន្លាក់ឲ្យបាក់ភ្លីទេយើងវាយវាលុំលុំបុំត្រូវបត់ទៅនេះទៅតឹងចុះទៅតឹងឡើងយើងស្ទាបទៅប្រហែលជាទន់ប្រហែលលឹកជាហើយអាពុកខ្ញុំបានផ្ដាំណាថាពីហ្នឹងធ្វើម៉េចទីបែបផែនទឹកជាតិហ្នឹងគឺអបខលល្អហើយដល់យើងធ្វើសាកល្បងទៅគឺការជួបជ័យរហូតបន្តែបរាជ័យការពៀសពិនការពៀសស្គរដូចគ្នាបាទវាបាច់គូនោះប្រាក់ឈាមដូចថាវាបាច់ក្រាស់ទៅការរត់វាខ្លាំងមែនទែនជួបប្រាកាលៈគូធ្វើកាលៈអញ្ចឹងណាប្រាកាលៈរត់ដល់ពេលស្បែកគោនេះវាមិនជាបញ្ហាទេគាត់យកលួមកអាចយកឫគល់អហ៊ុននេះមកញុកវាទៅមួក្រើទៅតិចតាំងវាជាញបានហើយពីម្នាក់ពីនេះក៏បានដែរតែយើងត្រូវស្បែកស្ងួតណាស្បែកនឹងលឿនថាបាន
យកទៅតាំងបងទីជិះកន្លះតង់ទេបងទីជិះដល់ហើយខ្សែផងគាត់នេះគឺធ្វើធម្មតាព្រោះយើងយកមកល្អមែនតើខ្សែសូត្រខ្មែរតែម្ដងប៉ិនគ្រាន់តែវាមានតម្លៃថ្លៃបាទហើយនឹងបបាក់រោគឺត្រូវទៅកោដាច់ទៅជួបគេម៉ាន់អ្នកដល់ទៅជួបដល់រោវសាមកអញ្ចឹងមានការគិតថាបើយើងរស់ខ្សែសូត្រមកថ្លៃហើយបបាក់ទៀតខ្ញុំទៅយកលីឡុងសាកមើលដល់យកលីឡុងសាកមើលមកខ្ញុំរឹតមើលចង្កេះមើលយ៉ាងម៉េចមើលអូខេវាអត់បញ្ហាបែបជាបើខ្ញុំគិតពីសម្លេងប្រហែលខុសគ្នាតែ100ខុសគ្នា5នេះទេខ្សែលីឡុងនិងខ្សែសូត្រហ្នឹងតែបានសូត្រមកមានន័យថាសូត្រខ្មែរផងប៉ិនខ្មែរវាល្អមែនទែនបាទលើយកតម្រូវការទីផ្សារទៅធ្វើសិនខ្ញុំជាគ្រូភ្លេងបុរាណម្នាក់ដែលខ្ញុំសោកស្ដាយនឹងការបាត់បង់ឧបករណ៍ទាំងនោះទាំងមេឡូឌីទាំងឧបករណ៍បានឲ្យលោកជួយធ្វើឡើងវិញខ្ញុំមានការកោតសរសើរនិងគាំទ្រជានិច្ចជាពិសេសមានលោកប៉ាត្រីកយ៉ាងហើយជួយជាបារាំងមកក៏ខំដុតដាច់ជើងគាត់ខំត្រូវជើងអញ្ចឹងសាត់កោវត្តមកOn s'aperçoit, nous avons accordé les harpes, mais déjà désaccordées. Sur Bantechmar, sur le temple de Bantechmar, il y a trois harpes sur le Gopura, où on voit le musicien qui est comme ça.On peut penser peut-être qu'il fait le vibrato, ou c'est peut-être aussi une métaphore pour expliquer que si par exemple je tire sur le manche, la corde. Donc si la corde n'est pas assez tendue, elle ne va pas sonner. Si elle est trop tendue, elle va casser. Hein? C'est une des métaphores du Bouddha. C'est peut-être une métaphore qui est montrée ici, mais on peut imaginer fait vibrato.Comme avec la voix.
Vas-y, tu essaies de jouer quelque chose. You try to play something. កបានរៀនសោះមកចំនួនដែរតែលទ្ធផលយ៉ាងណានោះយើងនឹងបញ្ជាក់នៅពេលក្រោយតែឥឡូវនេះថាបានរស់ឡើងវិញហើយខ្ញុំត្រេកអរមែនទែនបាទបាទហើយប៉ុន្តែខ្ញុំលើកយកមិនគឺយើងប៉ុនថាទៅប៉ុនពន្ទាឆ្មាអត់មានក្បាលទេអានេះគាត់ដំណើរឲ្យក្បាលបើនិយាយទៅវាយើងមើលឃើញចាក់ស្ដែងអស់នេះយកឲ្យតម្លៃថាម៉េចអានេះជាលឹងអីសោឬក៏ជាអីមកគាត់នឹងយកតម្រើឲ្យព្រហ្មញ្ញសាសនាប៉ុននេះណាបម្រើព្រហ្មញ្ញសាសនាយកឧទាហរណ៍ហើយប៉ុនដែរខ្ញុំតិចទៀតឲ្យកូនស្រីនឹងក្មួយស្រីខ្ញុំលេងនោះគឺមានក្បាលហើយក្បាលទៀតថោតខ្ញុំបានធ្វើឲ្យពីរប្រភេទហើយគឺក្បាលលៀនក្បាលគ្រុឌតទៅមុខទៀតនៅក្នុងសាលាតន្ត្រីនេះមិនត្រឹមតែរៀនតន្ត្រីប្រចាំប្រទេសនោះទេគឺយើងមានរៀនតន្ត្រីបុរាណរបស់ខ្មែរយើងហើយជាពិសេសទៅទៀតគឺតន្ត្រីបុរាណដែលបានបាត់បង់ជាយូរលង់ណាស់មកហើយគឺដូចជាឧបករណ៍ពិណខ្មែរបុរាណយើងជាដើមតែតែសួរខ្ញុំថាឧបករណ៍ប៉ុននេះបំរើវងអីខ្ញុំក៏ប្រាប់វិញថាឧបករណ៍ប៉ុននេះជាឧបករណ៍មួយគឺវងអីក៏លេងបានដែរយ៉ាងណាមិញដូចឥឡូវវងពិណពាទ្យរបស់គាត់5ឧបករណ៍នោះមានប៉ុនកងពាទ្យសំភោខ្លុយឈិននោះជាវងដើមរបស់ពិណពាទ្យនឹងឯងដល់ក្រោយមកទៀតឥឡូវនេះអាចទៅលេងជាមួយប្រចាំប្រទេសបានពពួកដោយសារតម្លៃនេះយើងចង់រឹតយ៉ាតនិចមីរ៉េដូស៊ីឡាចំបើយើងជាខ្មែរយើងដឹកផ្សេងមិនដឹងថ្ងៃខាងមុខនេះកូនស្រីរបស់ខ្ញុំក្មួយហ្នឹងមានកម្មវិធីមួយដើម្បីបង្ហាញពីតន្ត្រីកោឆ្នើមធ្វើឧបករណ៍ហ្នឹងនៅក្រសួងវប្បធម៌វិសិបៈគេហៅថាលំបានថាសម័យរបស់អ្នកស្រីហ៊ុនប៉ែនហ្នឹងណាយើងមិនគួរឲ្យបាត់បង់ទៅទេទេយើងគួរតែនាំគ្នាថែរក្សាគួរតែនាំគ្នាហាត់រៀនគួរនាំគ្នាស្រឡាញ់ហើយផ្សព្វផ្សាយបន្តទៅទៀតឲ្យបានគង់វង្សនៅថានេះជាស្នាដៃរបស់ដូនតារបស់យើងថ្ងៃនេះគឺជាថ្ងៃដែលមានមហោ
ស្របអន្តរជាតិមួយនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននេះហើយព្រឹងខ្មែររបស់យើងក៏បានចូលរួមប្រគំនៅល្ងាចនេះហើយធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងពីទស្សនិកជនទាំងខ្មែរទាំងអន្តរជាតិដែលបានចូលរួមនៅទីនេះ។